លោកហេងពិភពនេះមនុស្សអ្នកភាគច្រើននៅទីនេះធ្លាប់ស្គាល់ហើយជាអតីតនិស្សិតសាលាបរមជាណាគាត់ចេញពីសាលានេះទៅគាត់ទៅបន្តវិជ្ជាតដែលមុខវិជ្ជាតដែលគឺថាបរមជានៅសាកលវិទ្យាល័យហាវ៉ៃគាត់ចាប់ផ្ដើមពីដើមទៅគាត់បាន Master ទៅសប្ដាហ៍នេះគាត់រៀបចំតែបណ្ឌិតការងាររបស់គាត់នឹងគាត់យកមកបង្ហាញលទ្ធផលឲ្យយើងមើលណែយើងបានលើមុនគេហ្មងព្រោះអ្នកឯទៀតនឹងបានឃើញក្នុងសភៅដែលគាត់នឹងសរសេរក្រោយឬប៉ុន្តែយើងបានឃើញមុនគេព្រោះខ្ញុំសួរគាត់មិញគាត់ថាគាត់ឈប់ទៅជីកហើយគាត់ចាំទៅសេរឥឡូវយើងដឹងមុនណាសូមស្វាគមន៍អ្នកទាំងអស់គ្នាដែលបានចូលរួមនៅក្នុងវត្តការនេះជាបឋមខ្ញុំសូមថ្លែងអំណរគុណដល់សាធរដែលមានលោកគ្រូអង្គជលៀងបានអនុញ្ញាតឲ្យខ្ញុំមកបង្ហាញការងារនៅទីនេះហើយពិសេសនោះបាទសូមអរគុណដល់មហាវិទ្យាល័យបរាណវិទ្យាដែលផ្ដល់ទីតាំងនេះបងខ្ញុំជានិស្សិតនៅធ្លាប់ជានិស្សិតនៅសាលានេះហើយចែកដានអីដល់ខែនេះគឺគ្រប់ខួប13ឆ្នាំហើយដែលចេញពីសាលាខ្ញុំកាលពីសាលាណាគឺនៅខែចុងខែ6ឆ្នាំ2002ចឹងវា13ឆ្នាំហ្មងចឹងមានអារម្មណ៍ថានៅក្នុងបន្ទប់នេះខ្ញុំកាលពីមិនមកម្ដងទេការស្រាវជ្រាវនៅថ្ងៃនេះគឺនិយាយអំពីថ្លាបរិវត្តមុននឹងបង្ហាញខ្ញុំជំរាបមុនថាការស្រាវជ្រាវនៅថ្លាបរិវត្តនឹងភាគច្រើនបើសិនជាយើងលើថ្លាបរិវត្តគឺយើងលើផ្ដែរនោះជាលើភាគច្រើនគឺពីប្រវត្តិសិល្បៈអញ្ចឹងខ្ញុំជំរាបមុនថាខ្ញុំអត់សូវចេះទេខាងប្រវត្តិសិល្បៈឬក៏ខាងសាលាច្រើនខ្ញុំធ្វើភាគច្រើនការងារភាគច្រើននោះតកតងគឺថាខាងបរិហារជាពីជីវភាពមនុស្សរស់នៅពីតំណាក់តំណងអីនោះច្រើនជាងអញ្ចឹងនឹងបន្តទៅទៀតនោះគឺថាបាទកថានឹងនិយាយទី1អំពីប្រវត្តិទូទៅអញ្ចឹងយើងនិយាយចំណងជើងពីដើមមកគឺនិយាយពីកំណើតរដ្ឋសម័យមុនអង្គរអញ្ចឹងជាបំផុតយើងនិយាយពីបុរេប្រវត្តិផងហើយនឹងសម័យមុនអង្គរផងជាសម័យ2ដែលបន្តគ្នាមួយទៀតទៅខ្ញុំនឹងបដោតមួយចំនួនមួយផ្នែកធំរបស់វត្តកថានេះទៅលើបច្ចេកទេសធ្វើភាជខ្ញុំអត់មែននិយាយពីបច្ចេកទេសធ្វើពីរបៀបធ្វើដូចជំនាញខាងលោកពីខាយគឺមួយក៏ឆៃវិសុទ្ធឯនឹងធ្លាប់ធ្វើតែនិយាយពីការវិវត្តរបស់បច្ចេកទេសហ្នឹងជាប្រភេទផ្សេងហើយតើការវិវត្តរបស់បច្ចេកទេសហ្នឹងវាតកតងជាមួយនឹងប្រវត្តិសាស្ត្ររបស់យើងយ៉ាងម៉េចតែសម័យមុនអង្គរហ្នឹងហើយវាវិវត្តពីសម័យបុរេប្រវត្តិហ្នឹងយ៉ាងម៉េចហើយទី2ខ្ញុំនិយាយពីបកកំហើញមួយចំនួននៅថ្លាបរិវត្តិហ្នឹងទី3គឺការបកស្រាយអញ្ចឹងសង្ខេបនៅទី3ហ្នឹងគឺបកស្រាយទៅលើរបបកំហើញថ្មីហ្នឹងតើវាមានន័យថាម៉េចយើងអាចយករបបកំហើញថ្មីហ្នឹងនិយាយបានពីសម័យមុនអង្គរដែលយើងហៅសម័យមុនអង្គរអញ្ចឹងទៅទី1យើងចាប់ផ្ដើមដំបូងពីរដ្ឋនៅអាស៊ីអាគ្នេយ៍តំណាលគ្នានឹងសម័យមុនអង្គរនៅសម័យមុនអង្គរបើយើងគិតពីឆ្នាំ200នឹងមក200ទៅដល់ឆ្នាំ500នៅអាស៊ីអាគ្នេយ៍ទាំងមូលនោះមានឯកសារទាំងឯកសារចិនជុំកាលទៅមានសាលាច្រើនខ្លីៗពីយើងហៅថារដ្ឋពាក្យរដ្ឋអាមាត្យហ្នឹងយើងគួរគិតទៅដល់ពាក្យថាមានអ្នកដឹកនាំមានស្ដេចមានអ្នករាជការមានអីហ្នឹងបន្តមកមានន័យថាមានវណ្ណៈក្នុងសង្គមហ្នឹងវាតឹងរឹងអញ្ចឹងក្នុងរវាងហ្នឹងយើងឃើញថាមានរដ្ឋច្រើននៅកាត់នៅអាស៊ីអាគ្នេយ៍ហ្នឹងទៅដីគោកហើយនឹងដីកោះមានភូនៅភូមាវិរាវតីនៅម៉ូននៃសម័យមុនអង្គររបស់យើងហ្នឹងនៅស្រុកចាមហើយនឹងចុះមកក្រោមទៀតមកអញ្ចឹងសង្ខេបតែយើងឃើញតំណាលគ្នានឹងរដ្ឋទាំងអស់នេះហ្នឹង
គឺឃើញទឹកតាំងសាសនាតែអ្នកស្រាវជ្រាវមកដបងក្នុងសម័យអាណានិគមជាពិសេសនោះគឺទឹកតាំងសាសនាតាក់ទងជាមួយនឹងប្រាសាទតាក់ទងទៅនឹងរូបចម្លាក់ខាងព្រហ្មញ្ញសាសនាហើយនឹងពុទ្ធសាសនាហើយនឹងមួយទៀតអសរប្រើប្រាស់ភាសាសំស្ក្រឹតនោះគឺតាក់ទងជាមួយនឹងវិស័យសាសនារបស់យើងហៅស្រុកឥណ្ឌាចឹងហើយបានពីសម័យមុនដែលគេនិយាយពីកំណើតរដ្ឋនៅអាស៊ីអាគ្នេយ៍គឺតាក់ទងជាមួយនឹង Indianization ខ្ញុំអត់ហ៊ានប្រែទេដោយសារពាក្យហ្នឹងវាមានន័យវាច្រើនអញ្ចឹងយើងពិចារណាទៅមើលថាតើទ្រឹស្ដីនៃការបង្កើតរដ្ឋតាមរយៈឥទ្ធិពលរបស់ឥណ្ឌាហ្នឹងហើយនឹងពីយើងគិតតែពីឆ្នាំ0ដល់ឆ្នាំ500ចឹងចុះហើយនឹងមួយទៀតហ្នឹងគឺតាមប៉ុស្តាងបុរាណវិទ្យាការធ្វើកំណាយទៅលើនៅខ្មោចអីពីបុរាណជាពិសេសហ្នឹងនៅខាងស្រុកថៃសព្វថ្ងៃហ្នឹងបែកឥសានហើយនៅស្រុកយើងហ្នឹងវាមាននៅភូមិស្នាយមាននៅមាននៅកោបរៃអីតមកទៀតអញ្ចឹងឯការបកស្រាយដែលយើងគិតទៅសព្វថ្ងៃនេះទៅគឺថាមានការវិវត្តសង្គមហ្នឹងពីបុរេប្រវត្តិក្នុងនេះខ្ញុំសូមប្រើពាក្យប្រូតូហ៊ីស្តូរិកជាងពី Iron Age យុគដែរដោយសារមានន័យថាវាបន្តគ្នាមកដល់សម័យប្រវត្តិសាស្ត្រអ្នកបុរាណវិទ្យាគិតថានៅក្នុងសម័យបុរេប្រវត្តិខាងចុងនេះគឺមនុស្សចាប់ផ្ដើមមានសង្គមមនុស្សចាប់ផ្ដើមមានវណ្ណៈហើយតែគេប្រើពាក្យចែកទីនជីតំមានន័យថាមានតំបន់ធំមួយមានដឹកនាំដែលដឹកនាំតាមយើងហៅថាជាសភាអញ្ចឹងចុះមានន័យថាក្រុមមេដឹកនាំទាំងអស់ជំនុំគ្នាដើម្បីគ្រប់គ្រងតំបន់ហ្នឹងគ្រប់គ្រងស្រុកហ្នឹងហើយមេដឹកនាំហ្នឹងគឺតតតកគ្នាតយ៉ាងម៉េចយើងដឹងយើងនិយាយតិចទៀតដល់ពេលក្រោយមកទៀតហ្នឹងយើងឃើញថាចប់ពីសម័យហ្នឹងចប់ពីយុគដែកហ្នឹងចប់ពីបុរេប្រវត្តិខាងចុងហ្នឹងគឺយើងឃើញស្អីដែលយើងខ្ញុំបង្ហាញមិញហ្នឹងមានអតិពលឥណ្ឌាចូលមកជាពិសេសគឺខាងវិស័យសាសនាចឹងនៅក្នុងបាឋកថាហ្នឹងយើងចែកខ្ញុំចែកសម័យហ្នឹងណាយើងចែកឲ្យវែងវែងទៅចុះសម័យបុរេប្រវត្តិខាងដើមហ្នឹងយើងនិយាយពី500ឆ្នាំមុនគ្រិស្តសករាជមកដល់ឆ្នាំ300នៃគ្រិស្តសករាជបន្ទាប់មកប្រវត្តិសាស្ត្រខាងដើមប្រវត្តិសាស្ត្រខាងដើមហ្នឹងយើងនិយាយថាមានឯកសារចិនមានសំណៅមួយចំនួនដែលនិយាយពីស្រុកហ្នឹងទាំងមានឆ្នាំ300ដល់500បន្ទាប់មកទៀតមុនអង្គរហ្នឹងចែក500ដល់800ហើយហ្នឹងសម័យអង្គរយើងដឹងទាំងអស់គ្នាបើយើងនិយាយពីកំណើតរដ្ឋវាមិនមែនមួយថ្ងៃបើកើតព្រៀមយើងនិយាយពីដំណាក់កាលមកដំណាក់មកដំណាក់កំណើតរដ្ឋហ្នឹងយើងដឹងពីច្រើនគឺតាមសំណៅឯកសារសរសេរជាប្រវត្តិសាស្ត្រហៅថាពេលដែលមានស្ដេចមានអីយើងថារដ្ឋតែទន្ទឹមនឹងប្រវត្តិសាស្ត្រតើនៅលើដីនេះយើងឃើញអីខ្លះយើងក្នុងបាឋកថានោះខ្ញុំចង់ជាយាមបង្ហាញថាបើសិនជាយើងហៅកន្លែងហ្នឹងថារដ្ឋអញ្ចឹងរដ្ឋហ្នឹងវាត្រូវបន្សល់ទឹកតាំងអីខ្លះនៅលើដីហើយក្នុងដីសំណៅរបស់វាយ៉ាងតែយើងដឹងមកទល់សប្តាហ៍ថ្ងៃហ្នឹងទី1គឺយើងអាចទៅមើលគេហៅសិទ្ធិមិនថាទៅមើលពីទម្រង់របស់ភូមិឋានរបស់ភូមិកន្លែងដែលគេរស់នៅមួយកន្លែងដែលគេតែយើងឃើញសាក់សាមនុស្សនៅទីនោះអញ្ចឹងឧទាហរណ៍ថារូបពីរខាងលើហ្នឹងនៅគោកចាស់នៅថ្មពួកខាងស្ដាំនៅភូមិលវៀទម្រង់មកខុសគ្នាជាយុគដែកទាំងពីរដូចគ្នាតែទម្រង់ហ្នឹងមួយវាសាមញ្ញជាគោកធម្មតាមួយទៀតជាគោកដែករៀងមូលមានគូទឹកគាត់ចំបិចអាយុប្រហែលគ្នាតែសន្តានហ្នឹងទោះបីជាវារៀងមូលយ៉ាងមិនវានៅជាសន្តានមួយយើងហៅថាវាសាមញ្ញវាមិនមានលក្ខណៈសាមញ្ញ